ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីវីដេអូនេះដែរខ្ញុំមកប្រាប់បងប្អូនពីរបៀបទិញសេវាកម្មដើម្បីដាក់ view TikTok ឲ្យមានឃើញច្រើនច្រើនឲ្យឃើញមាន view ច្រើនច្រើនអញ្ចឹងបងប្អូនបងប្អូនអាចធ្វើតាមវីដេអូនេះបានអញ្ចឹងហើយបងប្អូនមើលឃើញថាក្នុង platform នេះមិនមែនថាពេលដែលយើងចុចទៅឃើញបែបនេះនោះទេបងប្អូនអាចចូលទៅ Chrome ទៅសេថាចាក់ follow ចឹងទៅបងប្អូន search ពេលដែលបងប្អូន search ទៅឃើញពីតម្រងចុះឈ្មោះហើយបានបានឃើញដល់ platform នេះចឹងហើយបងប្អូនដែលថ្មីបងប្អូនអាចទៅមើលវីដេអូមុនមុនបានរបៀបនឹងចុះឈ្មោះរបៀបដាក់ប្រាក់ដើម្បីទិញសេវាកម្មបើបងប្អូនមិនទាន់ដាក់ប្រាក់ទេបងប្អូនអាចទិញបានទេបងប្អូនដាក់1រៀល10សេនអីតាមបងប្អូនអាចដាក់បានចាប់ពី10សេនឡើងទៅអញ្ចឹងបងប្អូនអញ្ចឹងហើយវីដេអូនេះកុំឲ្យខាតពេលយូរបងប្អូនចូលទៅទិញតាមខ្ញុំដើម្បីទិញសេវាកម្មដាក់ view TikTok ឥឡូវបងប្អូនចុចទៅលើ TikTok នេះល្មងបងប្អូនចុចទៅលើនឹងមកបងប្អូនឃើញថាអារបំ TikTok នោះគឺវា load ឡើងទៅលើអញ្ចឹងបងប្អូនយើងបងប្អូនដល់យើងទៅដាក់ view គឺយើងទៅចុចទៅលើសេវាកម្ម view អញ្ចឹងហើយយើងទៅ view នេះថា view បងប្អូនណានេះ TikTok TikTok view នេះមកយើងអានេះក៏បានអានេះក៏បានស្អែកបងប្អូនទេបងប្អូនរើសស្រឡាញ់មួយណាដាក់មួយនឹងអញ្ចឹងបងប្អូនគាត់តែខ្ញុំយកអាមួយនេះចុចចុះដើម្បីយើងចុចអញ្ចឹងហើយឃើញ view TikTok ចេះហើយបងប្អូនមិនតាន់អាន submit ទេបងប្អូនមើលកន្លែងនេះទៀតយើងរើសកន្លែងនេះទៀតណាបងប្អូនយើងចុចលើនឹងមកតើបងប្អូនយកសេវាកម្មមួយណាបងប្អូនត្រូវការសេវាកម្មនេះសេវាកម្មនេះសម្រាប់ទៅលើសេវាកម្មនីមួយនីមួយវាមានអឺរបឿនលឿនជាងគេឬមួយយឺតតាមដែលវាទៅបានអញ្ចឹងបងប្អូនអញ្ចឹងហើយអ្វីដែលបងប្អូនចង់បានថាលឿនលឿនវាសេវាកម្មយើងថ្លៃជាងអញ្ចឹងទៅប៉ុន្តែសេវាកម្ម TikTok ហ្នឹងគឺធូរថ្លៃជាងគេបំផុតហើយបងប្អូនខ្ញុំថា 1K អត់មើលចាំមើលខ្ញុំដាក់ 1K ឲ្យបងប្អូនមើលចាំទៅទៀតយើងខ្ញុំរើសមួយនេះទៅចុះកន្លែងនេះខ្ញុំយកបែបហ្នឹងបន្តទៅទៀតបងប្អូនត្រូវមាន link TikTok link TikTok អញ្ចឹងហើយបងប្អូនទៅចូលទៅ TikTok របស់បងប្អូនដើម្បីយកមក copy មកដាក់កន្លែងនេះកន្លែងនេះត្រូវមាន link TikTok យ៉ាងហើយបងប្អូនចូលទៅមើល TikTok របស់បងប្អូនឥឡូវ TikTok របស់ខ្ញុំខ្ញុំយក link TikTok វីដេអូមួយនេះចឹងហើយខ្ញុំចុចទៅលើ tray 3ដើម្បីហើយខ្ញុំ copy link បងប្អូនអាចរកមើលបានពេលខ្លះវានៅគៀនវាណាវានៅដដែលអញ្ចឹងបងប្អូនវាអត់ទៀងដែរខ្លះវានៅម្ដុំនេះអញ្ចឹងទៅខ្លះវានៅម្ដុំនេះអញ្ចឹងទៅអញ្ចឹងបងប្អូនស្គាល់ថាគឺ link TikTok នេះកន្លែងនេះបងប្អូនកន្លែងហ្នឹង link TikTok ចុចលើនឹងមកហើយបងប្អូនចូលទៅកន្លែង paste របស់វាកន្លែងនេះកន្លែងនេះខ្ញុំប្រាប់មិញហ្នឹងកន្លែងហ្នឹងមកយើងចុចលើនោះហើយបន្តយើង paste ចូលនេះ link TikTok បន្តមកទៀតបងប្អូនត្រូវការប្រហែល K ឥឡូវបងប្អូនដាក់បាន 1K ហ៎ 1K មិនដាក់ 1K ណាបងប្អូនដាក់1000នេះបន្តមកបងប្អូនមើលថាវាអស់ប្រមាណអស់4.4នេះបងប្អូនអត់ដឹងតែប្រមាណទេតិចមែនទែនបងប្អូនឥឡូវបងប្អូនឃើញទេឃើញកន្លែងនេះខ្ញុំអត់ដឹងថាប្រមាណទេវាតិចពេកអញ្ចឹងក៏បានបូកមើលទេគុណមើលទេតែគិតជាដុល្លារប្រមាណឥឡូវយើងដាក់ 2K វិញមើលវាអស់ប្រមាណអោះទៅឥឡូវ 2K អស់8លេខមកចុច0.00នេះ8ទៀតបងប្អូនមិនដឹងប៉ុន្មានទេបងប្អូនដាក់10000ក៏បានដែរឥឡូវដាក់10000ម្ដងមកទៅអស់ប្រមាណអាមិនអត់លោតចឹងអូកន្លែងនេះគេដាក់ទៅពី 3000ផ្លេចអត់អាចដាក់10000បានទេបងប្អូនកន្លែងហ្នឹងយើងដាក់បាន3000បើយើងដាក់ច្រើនពេកវាអត់លោតឲ្យឲ្យយើងចុចសារថ្មីអញ្ចឹងបងប្អូនអឺឥឡូវយើងដាក់ថា3 3K ចុះ 3K យើងតមកយើងចុច submit ទៅបងប្អូនយើងចុច submit ទៅគឺរងចាំតែ2ទៅ3នាទីក្រោយគឺវីដេអូរបស់យើងឡើង view ហើយបងប្អូនណាយើងចុច submit តោះចុច submit ចេះមកតមកវាមាន platform ជាបកាយប័ត្រឲ្យយើងមើលថាយើងបានទិញសេវាកម្មបានជោគជ័យយ៉ាងបងប្អូនវីដេអូហ្នឹងមានតែប៉ុណ្ណឹងបងប្អូនបងប្អូនអាចធ្វើតាមនេះខ្ញុំបានប៉ុន្តែបើសិនជាបងប្អូនថ្មីអាចទៅមើលវីដេអូមុនមុនបានសូមអរគុណ។